សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី17ខែមេសាឆ្នាំ2018នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចប្រដាំលោកចឹងពោជីននឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះសហរដ្ឋអាមេរិកថ្លឹងថ្លែងពីការដាក់ទណ្ឌកម្មប្រឆាំងនឹងប្រទេសរុស្ស៊ីចំពោះការគ្រប់គ្រងរបបអាសាទនៃប្រទេសសេរីប្រធានាធិបតីអាមេរិកច្រានចោលការអះអាងរបស់រុស្ស៊ីថាសេរីបានបាញ់ទម្លាក់កំជ្រួចមីស៊ីលរបស់អាមេរិកប្រកបដោយជោគជ័យលោកសីនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសថាការវាយប្រហារតាមអាកាសលើប្រទេសសេរីជាផលប្រយោជន៍ជាតិរបស់ចក្រភពអង់គ្លេសនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយលោកបណ្ឌិតទុនសុវណ្ណអំពីប្រវត្តិត្រួសនៃថ្ងៃ17មេសាឆ្នាំ1975លោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណសេតវិមានបានប្រាប់ឲ្យដឹងកាលពីថ្ងៃច័ន្ទថាសហរដ្ឋអាមេរិកកំពុងពិចារណាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចថ្មីប្រឆាំងនឹងប្រទេសរុស្ស៊ីចំពោះទួលនីតិរបស់ប្រទេសនេះនៅក្នុងការគ្រប់គ្រងប្រធានាធិបតីបាសាអាសាដនៃប្រទេសសេរីនៅក្នុងសង្គ្រាមស៊ីវិលរយៈពេល7ឆ្នាំរបស់ប្រទេសនោះហើយនឹងការប្រើប្រាស់អាវុធគីមីរបស់អាសាដលោកស្រី Sarah Huckabee Sanders អ្នកនាំពាក្យសេតវិមានបាននិយាយថាសេចក្តីសម្រេចនោះនឹងត្រូវធ្វើឡើងនៅពេលឆាប់ៗនេះកាលពីថ្ងៃអាទិត្យលោកស្រី Nikki Haley ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិមានប្រសាសន៍ថាសេចក្តីសម្រេចនេះដើម្បីដាក់ទណ្ឌកម្មបានធ្វើរួចទៅហើយលោកស្រី Nikki Haley ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានប្រាប់បណ្ដាញទូរទស្សន៍ CBS ថាអស់លោកអ្នកនឹងឃើញថាការដាក់ទណ្ឌកម្មប្រទេសរុស្ស៊ីនឹងកើតមានឡើងលោកស្រីឯកអគ្គរដ្ឋទូតមានប្រសាសន៍បន្តទៀតថាលោក Steven Mnuchin រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងប្រកាសការដាក់ទណ្ឌកម្មនៅថ្ងៃនេះប្រសិនបើការដាក់ទណ្ឌកម្មនោះមិនទាន់បានធ្វើទេនោះហើយការដាក់ទណ្ឌកម្មនោះនឹងធ្វើឡើងដោយផ្ទាល់ទៅលើក្រុមហ៊ុនណាដែលមានការតាក់ទិនទៅនឹងរបបអាសាទហើយនឹងការប្រើប្រាស់អាវុធគីមីលោកស្រីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិមានប្រសាសន៍ទៀតថាលោកស្រីគិតថាប្រទេសទាំងអស់ដឹងថាយើងបានបញ្ជូនសារដ៏ខ្លាំងមួយដោយការវាយប្រហារកំជួយមីស៊ីលរបស់សហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងបារាំងកាលពីថ្ងៃសៅរ៍សប្តាហ៍មុនទៅលើឃ្លាំងអាវុធគីមីរបស់សេរីហើយសេចក្តីសង្ឃឹមរបស់យើងគឺថាពួកគេនឹងស្ដាប់យើងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងពួកមន្ត្រីមន្ទីរបច្ចកោនកំពុងច្រានចោលការអះអាងរបស់រុស្ស៊ីថាប្រព័ន្ធការពារដែនអាកាសរបស់សេរីបានបាញ់ទម្លាក់កំជួយមីស៊ីលភាគច្រើនដែលមានគោលដៅបាញ់ទីដៅដែលជាទីកន្លែងផ្ទុកអាវុធគីមីសំខាន់ៗបណ្ដាញព័ត៌មានរុស្ស៊ីកាលពីថ្ងៃច័ន្ទបានដកស្រង់សម្ដីរបស់ក្រសួងការពារប្រទេសមកចុះផ្សាយថាកំជួយធុនផាន់ស៊ៀ S1របស់សេរីមានប្រសិទ្ធភាពជិត 100% នៅក្នុងការវាយច្រានទៅវិញនៅក្នុងការវាយប្រហារតាមអាកាសដែលដឹកនាំដោយសហរដ្ឋអាមេរិកកាលពីថ្ងៃសៅរ៍សប្តាហ៍មុនលោក Igor Konashenko អ្នកនាំពាក្យក្រសួងការពារប្រទេសរុស្ស៊ីបាននិយាយថាកំជ្រួច Pantsir បានបាញ់បង្ហោះកំជ្រួចបាញ់ចេញពីដីទៅអាកាសចំនួន112ដើមដោយបានបាញ់ទម្លាក់កំជ្រួច Cruiseមីស៊ីលរបស់សហរដ្ឋអាមេរិកបារាំងនិងចក្រភពអង់គ្លេសចំនួន71ដើមនៃកំជួចទាំងអស់103ដើមប្រព័ន្ធកំជួចប៉ាន់សៀអាចចល័តបានដែលមានប្រព័ន្ធថិតនៅលើដីដែលអាចបាញ់ចំទិសដៅជាច្រើននៅពេលតែមួយយោងទៅតាមមជ្ឈមណ្ឌលនៃកម្មវិធីការសិក្សាការគម្រាមកំជួចនៃការសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិបានប្រាប់ឲ្យដឹងថាកំជួចនេះបាញ់ពីដីទៅអាកាសដែលមានវងប្រតិបត្តិការប្រហែល20គីឡូម៉ែត្រលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយនៅក្នុងការបង្ហាញខ្លួនមួយនៅក្នុងរដ្ឋផ្លរីដាដោយបានរិះគន់ការអះអាងកាន់តែខ្លាំងឡើងរបស់រុស្ស៊ីថាពួកគេមិនបានបាញ់ទម្លាក់កំជួយមួយដើមទេកំជួយរបស់ពួកគេមិនមានដំណើរការល្អទេនោះល
លោកស្រីនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសធីរ៉ាសាមេបានលើកយកពីមូលហេតុនៃការដាក់ថ្នាំបំពុលកាលពីពេលថ្មីៗនេះទៅលើលោកសឺហ្គេស្គ្រីប៉ាល់អតីតចារបរោះរុស្ស៊ីហើយនិងកូនស្រីរបស់លោកនៅក្នុងការការពារការសម្ដែងរបស់លោកស្រីដើម្បីបញ្ជាឲ្យយន្តហោះចម្បាំងចក្រភពអង់គ្លេសចូលរួមក្នុងការវាយប្រហារដែលដឹកនាំដោយសហរដ្ឋអាមេរិកប្រឆាំងនឹងប្រទេសសេរីដោយមិនមានការស្វាស្វែងការយល់ព្រមពីសភាជាមុនលោកសេនីយោរដ្ឋមន្ត្រីមេបានប្រាប់ជំនួបរបស់សភាជាន់ទាបមួយថាវាជាផលប្រយោជន៍របស់ជាតិដើម្បីរៀបរៀងការវាយប្រហារអាវុធគីមីនៅពេលអនាគតក្នុងប្រទេសសេរីនៅតាមផ្លូវនានានៃចក្រភពអង់គ្លេសឬនៅប្រទេសផ្សេងៗទៀតហើយលោកសេនីយោរដ្ឋមន្ត្រីបានច្រានចោលការជជែកឲ្យហេតុផលរបស់ពួកអ្នករិះគន់ថាលោកស្រីធ្វើទៅតាមការបង្គាប់របស់សហរដ្ឋអាមេរិកនោះលោកសេនីយោរដ្ឋមន្ត្រីចក្រភពអង់គ្លេសបាននិយាយថាយើងបានធ្វើសកម្មភាពនេះព្រោះតែប្រធានាធិបតីអាមេរិកបានសុំឲ្យយើងធ្វើទីនោះយើងបានធ្វើការវាយប្រហារនេះព្រោះតែវាជាកិច្ចការដ៏ត្រឹមត្រូវដែលត្រូវធ្វើលោកសេនីយោរដ្ឋមន្ត្រីមានប្រសាសន៍ទៀតថាការវាយប្រហារនេះមិនមែនអំពីការធ្វើអន្តរាគមន៍នៅក្នុងសង្គ្រាមស៊ីវិលទេហើយក៏មិនមែនជាការផ្លាស់ប្តូររបបអាសាដដែរគោលបំណងនៃការវាយប្រហារនេះគឺធ្វើឲ្យចុះខ្សោយឃ្លាំងអាវុធគីមីរបស់សេរីដោយមានការវាយប្រហារមានកម្រិតហើយនិងមានប្រសិទ្ធភាពគណៈដែលការការពារទុបទល់មិនឲ្យមានការរីលដាលចន្លោះកាន់តែធំឡើងហើយនឹងមកជះការខូចខាតខាងជនស៊ីវិលអង្គការឃ្លាំមើលអាវុធគីមីសកលលោកបានប្រាប់ឲ្យដឹងការពីថ្ងៃច័ន្ទថាក្រុមរបស់ខ្លួនមិនអាចត្រូវបានគេអនុញ្ញាតទៅឲ្យទៅកាន់ទីកន្លែងដែលរងការចោទប្រកាន់ពីការវាយប្រហារអាវុធគីមីកាលពីសប្តាហ៍មុននៅជិតរដ្ឋធានីនៃប្រទេសសេរីទេលោកអាម៉េតអូហ្ស៊ូគូនាយកអង្គការហាមឃាត់ការប្រើអាវុធគីមីបាននិយាយថាពួកមន្ត្រីរុស្ស៊ីនិងសេរីបានជូនដំណឹងដល់ពួកអធិការកិច្ចរបស់លោកថាមានបញ្ហាសន្តិសុខដើម្បីធ្វើមុនពេលការដាក់ពង្រាយពួកអធិការកិច្ចអាចធ្វើឡើងនៅក្នុងទីក្រុងឌីម៉ានៅក្នុងទីក្រុងមូស្គូលោកសឺហ្គេរីយ៉ាប់កូអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបាននិយាយថាបេសកកម្មនោះមិនត្រូវបានគេអនុញ្ញាតពីព្រោះតែបេសកកម្មនោះខ្វះការយល់ព្រមពីការិយាល័យសុវត្ថិភាពនិងសន្តិសុខរបស់អង្គការសហប្រជាជាតិពួកមន្ត្រីអង្គការសហប្រជាជាតិនៅបរិញ្ញាញោបានចានចោលការអះអាងនោះអគ្គនាយកក្រុមហ៊ុនកាហ្វេ Starbucks បានទៅដល់ទីក្រុង Philadelphia កាលពីថ្ងៃច័ន្ទដោយសង្ឃឹមថានឹងបានជួបជាមួយបុរសស្បែកខ្មៅ2នាក់ដែលត្រូវបានចាប់ខ្លួននៅហាងលក់កាហ្វេ Starbucks កាលពីសប្តាហ៍មុនខណៈដែលកំពុងរងចាំមិត្តភ័ក្តិឲ្យចូលរួមជាមួយពួកគេរឿងក្តីរបស់បុរសទាំង2នាក់នេះបានទទួលការចាប់អារម្មណ៍ទូទាំងសហរដ្ឋអាមេរិកបន្ទាប់ពីវីដេអូនៃការចាប់ខ្លួនរបស់ពួកគេបានចុះផ្សាយនៅលើបណ្ដាញព័ត៌មាន Twitter កាលពីថ្ងៃពុធបានត្រូវគេផ្សព្វផ្សាយយ៉ាងច្រើនវីដេអូនោះបានបង្ហាញពីបុរសស្បែកខ្មៅ2នាក់បានត្រូវគេចាប់ខ្លួនដោយមិនមានការរើបម្រាស់គណៈដែលភ្ញៀវស្បែកសម្នាក់បានចោទសួរប៉ូលីសម្ដងហើយម្ដងទៀតអំពីអ្វីដែលបុរសស្បែកខ្មៅទាំងពីរនាក់នោះបានធ្វើភ្ញៀវម្នាក់ទៀតបានត្រូវគេឮសូរនិយាយថាបុរសស្បែកខ្មៅទាំងពីរនាក់នេះមិនបានធ្វើអ្វីទេហើយពួកគេមិនដឹងមូលហេតុអ្វីច្បាស់លាស់បានជាទូរស័ព្ទហៅប៉ូលីសនោះនៅថ្ងៃទី17ខែមេសានេះកាលពី43ឆ្នាំមុនក្រុមខ្មែរក្រហមបានចូលដណ្ដើមកាន់កាប់អំណាចក្រោយពីបានទទួលជ័យជំនះពីកងទ័ពដឹកនាំដោយលោកសេនាប្រមុខលន់នល់ដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកក្រុមខ្មែរក្រហមត្រូវគេស្ដីបន្ទោសថាបានកាប់សម្លាប់ពលរដ្ឋខ្មែរតាមរយៈអំពើឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មប្រល័យពូជសាសន៍និងការបង្ខំឲ្យធ្វើការហួសកម្លាំងនិងទារុណកម្មផ្សេងៗទៀតដែលធ្វើឲ្យពលរដ្ឋជាង1,740,000នាក់ស្លាប់បាត់បង់ជីវិតគ្រួសាររាប់ម៉ឺនសែននាក់ត្រូវព្រាត់ប្រាសភៀសខ្លួនចេញពីប្រទេសនឹងផលប៉ះពាល់ធ្ងន់ធ្ងរផ្សេងៗទៀតអតីតនិស្សិតខ្មែរម្នាក់គឺលោកបណ្ឌិតទុនសុវណ្ណដែលជាអតីតនិស្សិតភៀសខ្លួននៅក្នុងសហរដ្ឋអាមេរិកពេលលោកមករៀនយកសញ្ញាបត្របណ្ឌិតបានបរិយាយពីរឿងរ៉ាវដែលខ្មែរក្រហមចូលកាន់កាប់ប្រទេសកម្ពុជាកាលពីជាង4ទសវត្សរ៍មុននិងបញ្ហាលំបាកផ្សេងៗដែលលោកប្រឈមនៅពេលនោះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកសុកខេមរានៃ VOA ជាមួយលោកទុនសុវណ្ណដូចតទៅបាទសូមជំរាបសួរលោកបណ្ឌិតទុនសវណ្ណបាទជំរាបសួរខេមរាបាទសុខសบายទេក្មួយបាទសុខសบายបាទនៅថ្ងៃនេះគឺថ្ងៃ17មេសាគឺជាង40ឆ្នាំហើយដែលក្រមខ្មែរក្រហមបានចូលកាន់កាប់អំណាចនៅក្នុងប្រទេសកម្ពុជាហើយបានដូចថាត្រូវចោទប្រកាន់ថាបានសម្លាប់មនុស្សឬក៏ធ្វើឲ្យមានការព្រាត់ប្រាសទុក្ខវេទនាយ៉ាងច្រើនតើ
លោកចងចាំអ្វីខ្លះទៅនៅពេលនោះហើយប្រឈមមុខនឹងបញ្ហាអ្វីខ្លះទៅបាទខ្ញុំអត់បានជាប់នៅក្នុងរបបពលពតដោយគេឯងទេខ្ញុំបានចេញមកសហរដ្ឋអាមេរិកនេះតាំងពីឆ្នាំ1972សូម្បីតែខ្ញុំមិនបានជាប់នៅក្នុងរបបពលពតក៏ដោយខ្ញុំបានទទួលរងគ្រោះដូចគ្នាអញ្ចឹងដែរគាត់មិនថាអត់មានការឈឺចាប់ណានេះដោយសារគេវាយគេដំគេសម្លាប់អីទេគឺឈឺចាប់នៅក្នុងខួរនៅក្នុងចិត្តនឹងគឺថាយើងចេញមកសពក្រៅហើយប៉ុន្តែងាកទៅមើលសពយើងវិញនោះឃើញមានការវេទនាណាស់តាំងពីមុនស្រុកធ្លាក់ឃើញគេបាញ់គ្នាឃើញគេទម្លាក់ក្រោបបែកគ្នាឃើញឈាមឃើញវេទនាសោកទុក្ខវេទនាដល់ប្រជាជនខ្មែរជាច្រើនហើយដូច្នេះហើយយើងតែងតែមានអារម្មណ៍មានការឈឺចាប់ដូចអ្នកនៅក្នុងនេះប្រទេសដូចខ្ញុំនិយាយទៅមាននេះការនេះសោកនេះទៅណោះហើយដូច្នេះមានការល្អតែសូម្បីតែខ្ញុំនៅសហរដ្ឋអាមេរិកខ្ញុំតែងតែតាមមើលស្រុកទេសនឹងរហូតពីព្រោះអីយើងមានបងប្អូនកូនណានេះម៉ែឪអីនៅក្នុងស្រុកណានេះខ្ញុំមកនឹងពេលស្រុកធ្លាក់នឹងគឺថាណានេះខ្ញុំនឹកដល់នៃម្ដាយខ្ញុំនឹងជាពន់ពេកណាពីព្រោះអីសូម្បីតែខ្ញុំនៅរៀនក្នុងសហរដ្ឋអាមេរិកបានសុខសប្បាយក៏ដោយប៉ុន្តែទឹកចិត្តគំនិតគឺនៅស្រុកខ្មែរគឺនៅតែលើម្ដាយនិងបងប្អូនស្រីដែលគេបណ្ដេញទៅហើយអត់បានព័ត៌មានតរតសោះបាទអញ្ចឹងមានន័យថាបែកគ្នាដោយថាមិនដឹងពីតំណែងហើយចុះពេលណាដែលអាចជួបគ្នាវិញបាននៅពេលក្រោយប្រាត់ប្រាសនោះទេបាទណែនេះដល់គឺនេះពលពតធ្លាក់ទៅនឹងគឺយើងដែលឃើញជនភៀសខ្លួនជាច្រើនដែលរត់ចេញពីប្រទេសកម្ពុជាមកនេះនៅក្នុងជំរំថៃធ្វើនេះទៀតហើយថៃនឹងក៏គេធ្វើបាបណែនេះជនជាតិខ្មែរយើងដែលរត់មកនឹងមានការវេទនាណាស់ប្រមបានអង្គការសហជាតិជាតិនឹងគេមកជួយគេមកការពារជនភៀសខ្លួនខ្មែរយើងនឹងហើយយើងនេះការជួបជុំបងប្អូននឹងគឺយើងនៅឯណេះមានការបារម្ភយើងបានពឹងគេពឹងឯងដែលគេចេញចូលទៅជំរំនឹងឲ្យសួររួបងប្អូនណាហើយខ្ញុំមានបានផ្ដាំផ្ញើទៅគេឲ្យគេតែគេស្គាល់នឹងទៅជំរំនឹងឲ្យគេផ្ញើសារយ៉ាងម៉េចឲ្យទៅដល់ក្រុមគ្រួសារជាសិស្សម្ដាយខ្ញុំហើយនឹងប្អូនស្រីខ្ញុំនឹងធ្វើម៉េចឲ្យបានចេញមកជំរំមកហើយខ្ញុំនឹងដែលធានាមកសហរដ្ឋអាមេរិកសូម្បីតែខ្ញុំធ្វើការឲ្យរដ្ឋាភិបាលអាមេរិកកាំងគេបញ្ជូនខ្ញុំទៅស្រុកអាហ្វ្រិកអីក៏ដោយខ្ញុំប្រាប់គេថាឥឡូវនេះខ្ញុំមានគ្រួសារខ្ញុំមានម្ដាយខ្ញុំមានប្អូនស្រីខ្ញុំឲ្យអ្នកឯងជួយមើលធ្វើនេះផងពីព្រោះអីខ្ញុំចេញបាត់ទៅខ្ញុំអត់មានងាយបានចិត្តទោងអីទេព្រោះខ្ញុំធ្វើការនៅស្រុកក្រៅរដ្ឋាភិបាលអាមេរិកកាំងគេរាប់ទៅរោដូចម្ដាយខ្ញុំបងប្អូនស្រីខ្ញុំឃើញហើយគេក៏យកមកដល់សហរដ្ឋអាមេរិកមកជួបជុំតែនេះខ្ញុំនៅឯសហរដ្ឋអាមេរិកនឹងគឺថាមានការពិបាកណាស់ខាងផ្លូវចិត្តអីហ្នឹងណាដូចតែគ្នាទេបាទលោកអញ្ជើញមកសហរដ្ឋអាមេរិកនៅឆ្នាំណាហើយពេលនោះហេតុអ្វីបានត្រូវមកសហរដ្ឋអាមេរិកមករៀនខាងផ្នែកអីដែលលោកថាបានត្រូវមករៀនត្រូវមកអីហ្នឹងបាទនេះខ្ញុំចេញពីប្រទេសកម្ពុជានៅឆ្នាំ1972គឺខែសីហាហើយនេះខ្ញុំមកនឹងខ្ញុំមកនឹងដោយសារបានបួអង្គការសហប្រជាជាតិហើយខ្ញុំសុំគេមករៀនខាងស្ថិតិស្ថាបិតិកនៅហើយនឹងអេកូណូមីពីព្រោះអីឡើយនេះខ្ញុំកាលនៅស្រុកខ្មែរហ្នឹងខ្ញុំធ្វើជាសមាជិកខាងក្រុមទីប្រឹក្សារបស់ប្រធានាធិបតី Lonel ណាគឺ National Advisory Council of President Lonel ខាងសេដ្ឋកិច្ចអេកូណូមីហើយខ្ញុំក៏សុំលាលែងនេះទៅ
ហើយនៅនេះខ្ញុំសូមមកសហរដ្ឋអាមេរិកហើយនៅនេះក៏មិនចង់ឲ្យមកទេប៉ុន្តែដោយសារខ្ញុំនឹងថានៅមិនបានទេពីព្រោះអីខ្ញុំខ្លាចចម្បាំងណាពីព្រោះខ្ញុំមិនពូចម្បាំងផងនេះហើយនៅនេះឃើញថាគេបាញ់កំជ្រួញមកចូលនៅត្រូវនៅចូលភ្នំពេញមកត្រូវផ្ទះត្រូវអីហ្នឹងខ្ញុំចេះថាគិតថាមុខគេនឹងឯណាយកណាហ្នឹងមកធ្លាក់មកលើផ្ទះខ្ញុំហើយដូច្នេះខ្ញុំចេះតែខ្លាចក៏សុំលៀនលេងក៏ទៅក៏សុំចិត្តឲ្យមកសំបីទទួលអាមេរិកកាំងកំចង់ឲ្យខ្ញុំមកដែរព្រោះអីខ្ញុំជាកូនសិស្សទៅពីសហរដ្ឋអាមេរិកទៅខ្ញុំតែងតែទៅសេreport ណាស់ក្តីរាយការណ៍ឲ្យតាមទូរអាមេរិកកាំងពីរឿងនៃសេដ្ឋកិច្ចខ្មែរហ្នឹងហើយដល់មកហ្នឹងដឹងយ៉ាងម៉េចទេដល់ស្រុកធ្លាក់ទៅហ្នឹងឲ្យខ្មែរយើងទាំងអស់នៅក្នុងសហរដ្ឋអាមេរិកហ្នឹងគេឲ្យទៅក្រសួងអន្តរប្រវេសន៍ដើម្បីដូរវីសាដូរនេះការស្ដាប់ business ណាមិនឲ្យទៅជាជនភៀសខ្លួនទាំងអស់គ្នាហើយដូចនេះខ្ញុំក៏ទៅជាជនភៀសខ្លួនសូម្បីតែខ្ញុំធ្វើដំណើរទៅស្រុកក្រៅខ្ញុំមានការពិបាកណាខ្ញុំធ្វើការឲ្យរដ្ឋាភិបាលអាមេរិកកាំងហើយដល់យើងគេបញ្ជូនយើងទៅនោះយើងអត់មានកាន់ passport អាមេរិកកាំងទេយើងកាន់ក៏ហៅថា re-entry permit ណាយើងទៅជាអាមេរិកកាំងទៅធ្វើការទូតអាមេរិកកាំងហើយយើងកាន់ re-entry permit អាប្រទេសដែលគេទទួលឃើញវីសាយើងគេមិនចង់ឲ្យយើងចូលទៀតលោកហ្នឹងហើយដែលមានការចូលទៅកាន់កាប់របស់ក្រមខ្មែរក្រហមនៅក្នុងរាជធានីភ្នំពេញនៅពេលនោះតើការវាយប្រយុទ្ធគ្នានោះវាខ្លាំងក្លាប៉ុណ្ណាទៅតាមដែលលោកបានមើលព័ត៌មានហើយហេតុអ្វីបានកើតឡើងរឿងនោះហើយមិនអាចចរចាគ្នាត្រូវគ្នាអំពីរឿងសង្គ្រាមហ្នឹងបាទបាទតែនេះកើស្រុកធ្លាក់ហ្នឹងក៏មាននៅ TV អត់ពូទោះអាមេរិកកាំងក៏គេបង្ហាញដែរឃើញថាក្រុមមួយនោះគេចូលមកទៅជាខ្មែរក្រហមនោះអ្នកស្រុកហ្នឹងទទួលស្អីស្អីទៅខ្ញុំក៏នៅនេះក៏សប្បាយដែរគឺថាស្រុកមុខទៅបានណែនេះស្រុកហើយពីព្រោះអីឥឡូវខ្មែរក្រហមគេកាន់នេះកាត់ទៅគឺថាយើងមុខក៏ជួបគ្នាបងប្អូននេះអត់តោះគ្នាអីទៀតទេប៉ុន្តែជាអកុសលណាគឺថាកណ្ដាលមួយយប់ហ្នឹងដល់ថ្ងៃស្អែកឡើងស្ដាប់ព័ត៌មានទៅគឺគេដេញអ្នកស្រុកអីចេញទៅក្រៅទាំងអស់ហើយដូច្នេះធ្វើឲ្យចិត្តយើងនេះមានការសំណោះសំណោកការស្ដាយការភ័យស្អីនឹងរួមទាំងអស់នឹងឲ្យយើងនៅតែមើលក្នុង TV អីអញ្ចឹងណាឃើញគេដឹកណែមនុស្សជំងឺមកវាអីមិនគួរដល់ប៉ុណ្ណឹងដល់ថាសោះនេះយើងមានឃើញគេថានេះការពិបាកនឹងនេះកើតមានដល់ប្រជាជនខ្មែរជាខ្លាំងខ្លាណាស់ណែខ្ញុំសូមជម្រាបថាមុននឹងស្រុកធ្លាក់នឹងណាអាមេរិកកាំងតែងតែសម្ភាសជាមួយណែចរចាជាមួយនឹងសម្ដេចសីហនុតាំងពីចាប់ច្បាំងឡើងសម្ដេចសីហនុស្រែកឡូឡូពីប្រទេសចិនមកថាឲ្យខ្មែរយើងទាំងអស់រត់ចូលព្រៃអីដើម្បីនឹងប្រឆាំងរដ្ឋាភិបាលលន់នល់សេរីមតៈអីនឹងគឺថាអាមេរិកកាំងតែងតែចរចាទាំងអស់ឲ្យនិយាយគ្នាឲ្យអីទៅប៉ុន្តែសម្ដេចថាអត់ទុកចិត្តទេគឺថាឥឡូវនេះវាផុតដូចទៅហើយគេបានវាយគេមានចិត្តជំនះច្រើនណាស់ហើយពេលតែមុនមួយថ្ងៃពីរថ្ងៃមួយសប្ដាហ៍នេះសម្ដេចនេះចរចាជាមួយរដ្ឋាភិបាលអាមេរិកកាំងនឹងគឺថាឥឡូវនេះគឺថាtoo late គឺថាផុតហើយគឺថាមិនអាចចរចាទេហើយគាត់ប្រាប់ត្រង់ត្រង់មកថាគាត់អត់មានអំណាចអីនឹងឈប់សង្គ្រាមស្អីស្អីទេគឺថាទៅចរចាជាមួយពួកក្រុមខ្មែរក្រហមទៅចុះណាគឺថាគាត់មិនអាចធ្វើអីកើតទេហើយដូច្នេះធ្វើឲ្យខ្ញុំដឹងភ្លាមថាសម្ដេចសីហនុនឹងអត់មានណែសីហនុនឹងអត់មានអំណាចអីនឹងណែនេះលើពួកខ្មែរក្រហមទេណាហើយដូច្នេះបានថាខ្ញុំឃើញថាមិត្តធ្វើឲ្យខ្មែរយើងនឹងចូលអន្លង់ដល់នេះសោតនេតកម្មធ្វើឲ្យខ្មែរយើងមានការស្លាប់ច្រើនកាលនេះសម្រាប់គ្នាទាំងគេណាគឺថាខ្ញុំមើលទៅនឹងគឺខ្មែរក្រហមនឹងគ្មានអង្គការណាដែលនេះបានចាត់ការឲ្យស្រុកនឹងណែទៅជាយ៉ាងម៉េចយ៉ាងម៉េចគឺអត់ទេគឺដល់បានស្រុកមករៀបចំទៅគឺអត់មានការទុកចិត្តគ្នាតើតើសោះណាទី
1ការដេញមនុស្សចេញពីផ្ទះហ្នឹងគឺខុសនៃវិន័យព្រះសម្បើមណាព្រោះណែនេះគឺថាក្នុងរឿងពពុតហ្នឹងគឺថាយើងមានតោងមានណែនេះនេះ5យ៉ាងណាដើម្បីឲ្យមនុស្សរស់បានណាគេថា free weekly quizet តាមមានបច្ច័យ4ហ្នឹងបានចឹងទៅខ្មែរយើងតែចេញទៅហ្នឹងចេញពីផ្ទះអត់មានទំនុំចេញទៅក្រៅហ្នឹងអត់មានម្ហូបហើយគ្រប់គ្រាន់ហើយអត់មានសម្លៀកបំពាក់អីនៃគ្រប់គ្រាន់ហើយអត់មានតាមម៉ូអីហ្នឹងណែមើលជំងឺអីហ្នឹងបានខ្មែរយើងស្លាប់ណែនេះជួយស្លាប់ទៅបានណាមិនប៉ុណ្ណឹងទៀតមានការកាប់ស្លាប់ហ្នឹងធ្វើឲ្យមនុស្សហ្នឹងកាន់តែស្លាប់ច្រើនទៅទៀតណាណាបាទបាទលោកលោកស្មានឥឡូវនេះប្រវត្តិសាស្ត្រហ្នឹងតើលោកគិតថាចង់ឃើញអំពីរឿងហ្នឹងនៅស្រុកខ្មែររាល់ថ្ងៃហ្នឹងមានសន្តិភាពពិតប្រាកដហើយឬថាមិនគួរឲ្យវាឡើងឡើងវិញទេឬក៏យ៉ាងណាឬក៏លោកគិតថានយោបាយសពថ្ងៃក្នុងប្រទេសកម្ពុជាអាចវិលទៅរកអតីតកាលវិញទេតាមលោកទូទៅឃើញពីចង្អាយទៅណានេះខ្ញុំអត់ណានេះរឿងណែជ្រាបការកើតឡើងហ្នឹងគឺកើតឡើងដោយថាណែយើងនេះអាចណែគិតមិនឃើញតលសោះនៃការកើតឡើងនឹងដូចជាណែជារៀបពីមុនហើយគឺថានៅប្រទេសកម្ពុជាយើងនេះការកាប់សម្លាប់មិនមែនការកាប់សម្លាប់ដោយពូជសាសន៍ទេគឺការសម្លាប់គ្នាឯងពូជតែមួយខ្មែរខ្មែរគឺពូជខ្មែរអង្គរណែកាប់សម្លាប់គ្នាអូខេណែនេះខ្ញុំមិនអាចនិយាយថាតើស្ថានភាពនៃប្រទេសសម្ងៃនឹងអាចបណ្ដោយឲ្យកើតនៃការកាប់សម្លាប់តទៅទៀតទេខ្ញុំមិនអាចនិយាយបានទេគ្រាន់តែខ្ញុំគិតខ្ញុំតែងតែនិយាយថាយើងធ្វើម៉េចកុំឲ្យបំភ្លេចនៅព្រឹត្តិការណ៍ដ៏ជូរចត់របស់យើងយើងតោងតែមានការរំលឹកទៅដល់ស្ថានភាពដែលកើតមានរួចហើយហើយដូច្នេះហើយបាននៅទីវត្តពុទ្ធការាមយើងនេះយើងតែងតែធ្វើថ្ងៃរំលឹកដល់ថ្ងៃទី17ខែមេសានឹងរៀងរាល់ឆ្នាំយើងមានដាំដើមឈើនៅក្នុងទីវត្តនឹងហ្នឹងហើយយើងមានដាក់ផ្លានៅខាងហ្នឹងគឺថាដាំឈើនឹងយើងដាំដើម្បីរំលឹកទៅដល់វិញ្ញាណខាន់ដែលបានជួនទឹកកសោទៅដល់ខ្មែរយើងទាំងអស់ដែលបានទទួលរងគ្រោះនៅក្នុងរបបប៉ុលពតដែលចាប់ផ្ដើមពីថ្ងៃទី17ខែមេសា1975មកហើយដូច្នេះហើយយើងត້ອງរៀននៅពងសាវតាសាវតាដែលវេទនានឹងកុំឲ្យមានកើតឡើងតទៅទៀតណាយើងធ្វើការរំលឹកវិញ្ញាណខណ្ឌនឹងដើម្បីឲ្យកូនខ្មែរយើងចង់ក្រោយឲ្យដឹងថាការកាប់សម្លាប់គ្នានឹងអាចនៅមានតទៅទៀតហើយដូច្នេះសូមឲ្យប្រយ័ត្នកុំឲ្យកាប់សម្លាប់គ្នាតទៅទៀតឲ្យចេះស្រឡាញ់គ្នាឡើងណាឲ្យរួមរងគ្នាឡើងដើម្បីធ្វើការដើម្បីបំរើជាតិយើងតទៅមុខទៀតពីព្រោះអីជាតិយើងនឹងមានចំណេះចេះដឹងខ្លាំងខ្លាណាស់ហើយដូច្នេះហើយបានជាយើងសង់អង្គរបានយើងរស់លេខ0បានលេខ0ហ្នឹងណាប្រទេសណាអត់មាននេះទេមានតែប្រទេសកម្ពុជាទេដែលរស់លេខ0ឃើញមុនគេណាពួករ៉ូម៉ាំងគេរស់លេខឃើញដល់ទី1ទៅ9ទេខ្មែរយើងរស់លេខ1អលេខ0ហ្នឹងបានណាហើយដូច្នេះហើយបានជាណែនេះបាននេះគេសរសើរដល់ខ្មែរយើងហើយខ្មែរយើងមានចំណេះចេះដឹងហើយគួរទៅរួមរួមគ្នាឡើងដើម្បីសន្តិភាពនឹងឲ្យបានធំផ្សេងឡើងវិញឡើងកុំឲ្យគេមើលងាយច្រើនពេកណាអត់ប្រយ័ត្នការលុបលុយរបស់ដែលនេះសាសគេដតីជាតិគេដតីជាមកលើងជាតិខ្មែរយើងហ្នឹងបាទសូមអរគុណច្រើនលោកបណ្ឌិតទាន់សវណ្ណជាប្រធានពុទ្ធកសមាគមខ្មែរនៃវត្តពុទ្ធការាមនៅក្នុងវត្តមែលិនដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA បាទដោយសារពេលវេលាខ្លីសូមអរគុណសូមជម្រាបលាលោកតែបាទសូមអរគុណអស់លោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាររវាងលោកសុកខេមរានៃ VOA ជាមួយលោកបណ្ឌិតទុនសវណ្ណអំពីប្រវត្តិត្រួសនៃថ្ងៃ17មេសាឆ្នាំ1975បើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភារនេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋានខ្មែរ .voanews.com អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះ
ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកពូជីនអរគុណលោក James Comey អតីតនាយកការិយាល័យស៊ើបអង្កេតសហព័ន្ធសហរដ្ឋអាមេរិក FBI និយាយថាលោកប្រធានាធិបតី Donald Trump មិនស័ក្តិសមខាងសិលធម៌ដើម្បីធ្វើជាប្រធានាធិបតីទេហើយមានផុសតាងថាលោកប្រធានាធិបតី Trump បានរំលោភច្បាប់Pastor ជនជាតិអាមេរិកម្នាក់បានជាប់ឃុំនៅក្នុងប្រទេសទូគីអស់រយៈពេល18ខែបានឡើងតុលាការកាលពីថ្ងៃច័ន្ទលើបទចោទប្រកាន់ភេរវកម្មចារកម្មដោយមានរដ្ឋអាជ្ញាទាមទារឲ្យកាត់ទោសជាប់ពន្ធនាគារ35ឆ្នាំរឿងក្តីនេះបានក្លាយជាចំណុចសំខាន់មួយនៃភាពតានតឹងរវាងសហរដ្ឋអាមេរិកហើយនិងប្រទេសទូគីតាមសេចក្តីរាយការណ៍បានប្រាប់ឲ្យដឹងថាលោក Andrew Prusson បានយំបន្ទាប់ពីបានតុលាការប្រាប់ថាលោកត្រូវតែជាប់ពន្ធនាគារសេចក្តីរាយការណ៍ព័ត៌មានបានប្រាប់ឲ្យដឹងថាការសម្រេចនោះផ្អែកលើផុសតាងមកពីសាក្សីថាលោក Prusson អាចគេចរត់ខ្លួនលោក Prusson បានត្រូវគេឃុំខ្លួនដាច់ដោយឡែកពីគេហើយបាននិយាយថាបានធ្វើប៉ះពាល់ផ្លូវចិត្តរបស់លោកលោកបានសុំអង្វរតុលាការឲ្យប្តូរគុកបរិការកាន់សាសនាហិណ្ឌូ8នាក់បានរងការចាប់ប្រកាន់ពីការចាប់រំលោភសេពសន្តិវៈនិងសម្លាប់ក្មេងស្រីអាយុ8ឆ្នាំកាលពីខែមករាបានបង្ហាញខ្លួននៅតុលាការឥណ្ឌាលើកទី1កាលពីថ្ងៃច័ន្ទសពរបស់ក្មេងស្រីអាយុ8ឆ្នាំនោះមកពីកុលសម្ព័ន្ធណូម៉ាតកាន់សាសនាអ៊ីស្លាមនៅក្នុងតំបន់ដែលមានអ្នកកាន់សាសនាហិណ្ឌូភាគច្រើននៅក្នុងតំបន់កាស្មៀរដែលទូតត្រាឥណ្ឌាបានត្រូវគេរកឃើញកាលពីខែមករាដែលបានបណ្ដាលឲ្យមានការផ្ទុះកំហឹងហើយនឹងការតវ៉ាប្រឆាំងទូតទាំងប្រទេសប៉ូលីសបាននិយាយថាក្មេងស្រីនោះបានត្រូវគេដាក់ថ្នាំឲ្យស្វឹងហើយបានឃុំខ្លួននៅព្រះវិហារហិណ្ឌូដែលនៅទីនោះនាងត្រូវគេរំលោភជាច្រើនដងមុនពេលវាយនឹងប៉ុនងរហូតដល់ស្លាប់អ្នកចោតអ្នកជាប់ចោតទាំង8អ្នកនោះរួមមានមន្ត្រីប៉ូលីស4អ្នកមិនបានទទួលសារភាពទេកាលពីថ្ងៃច័ន្ទពួកតាលីបានបានចានចោលការសម្របសម្រួលខាងនយោបាយជាមួយរដ្ឋាភិបាលអាហ្គានីស្ថានហើយបានជំរុញឲ្យពួកបោះឆ្នោតកុំទៅបោះឆ្នោតនៅសភាកានៅខែខាងមុខនៅក្នុងប្រទេសនេះដែលចោតប្រកាសថាការបោះឆ្នោតខ្លាំងខ្លាយត្រូវបានរៀបចំឡើងដោយកងទ័ពឈ្លានពានដែលដឹកនាំដោយសហរដ្ឋអាមេរិកកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរងចាំស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី